ជំរាបសួរជនជាតិខ្មែរនៅក្នុងនិងក្រៅប្រទេសនៅថ្ងៃទី29ខែមេសាឆ្នាំ2024នេះខ្ញុំបាទឈ្មោះម៉ៃហងស្រៀងហើយកំពុងតែជួនដំណើរលោកម៉ាសនីដែលជួយមកពីប្រទេសញូហ្សេឡង់ហើយនិងលោកម៉ែតណាលោកគឺជាអតីតថ្នាក់ដឹកនាំប្រឆាំងតែពីរនាក់នេះដែរប៉ុន្តែគាត់អញ្ជើញមកពីរដ្ឋ Massachusetts សហរដ្ឋអាមេរិកហើយខ្ញុំអញ្ជើញមកបណ្ដាលនេះខ្ញុំតែក្នុងស្រុកហ្នឹងហើយហើយថ្ងៃនេះដែរក្រោយយើងបានឃើញរូបភាពដ៏ឧត្តមឧត្តមដែលថ្នាក់ដឹកនាំអតីតគណៈបកប្រឆាំងទាំងពីរបានជួបសម្ដេចអគ្គមហាសេនាបតីជួហ៊ុនសែននៅវិមានព្រឹទ្ធសភាប៉ុន្តែខ្ញុំក៏ចង់ដឹងដែរថាក្រោយពីការបានជួបសម្ដែងការគូសមជាមួយសម្ដេចតេជោរួចតើលោកមុំមសនីក្ដីលោកម៉ែនវណ្ណៈក្ដីនឹងមានចំណាប់អារម្មណ៍អ្វីចំពោះការទទួលស្វាគមន៍របស់សម្ដេចតេជោជាទីគោរពរបស់សម្ដេចបាទសូមជម្រាបលោកមុំមសនីខ្ញុំខ្ញុំសូមគោរពដល់ទទួលជាសម្ដេចអគ្គមហាសេនាបតីតេជោផ្សេងជាគណៈកម្មាធិការកម្ពុជាដែលមានប្រសិទ្ធភាពតែបានផ្ដល់កិត្តិយសដល់រូបខ្ញុំបាទនិងផ្ដល់កម្មវិធីដល់ខ្ញុំដើម្បីជួយរបស់សម្ដេចពុកក្នុងការឲ្យខ្ញុំជួបជុំសម្ដេចការគួសមនិងសូមទោសពេលនេះខ្ញុំសូមធ្វើការសុភាពត
ែរ